បានអញ្ញាជំរាបសួរបងប្អូនបងប្អូនដែលតែងតែតាមដានតម្រុយឆ្នោតខ្មែរលេខឆ្នោតជួបឆ្នោតជួបឆ្នោតជួបមកថ្ងៃនេះថ្ងៃទី11ខែ10ឆ្នាំ2021ហើយបងប្អូនមានលេខមួយចំនួនមកសម្រាប់ជួបបងប្អូនមើលលេខសាហើយតម្រុយសម្រាប់សិមិញបាទយើងហេងតែម៉ោង3:45ទេបាទហេងបានមួយម៉ោងហើយម៉ោង4ដល់ម៉ោង6យើងបានចូលតែខ្ទង់មកម៉ោង3:45យើងហេងខ្លាំងបាទឯសារលេខ2គ្រាប់គឺចូលទាំង2គ្រាប់តែម្ដងបាទ037 38 37 38ចូលទាំង2តែម្ដងបាទសមិញណាបាទឥឡូវនេះយើងមកមើលតម្រុយរបស់យើងថ្ងៃនេះសង្ឃឹមថាយើងនឹងហេងហេងបន្តទៀតបាទហេងបន្តទៀតបាទសម្រាប់ថ្ងៃនេះម៉ោង 10:35 នាទីបាទម៉ោង 10:35 នាទីថ្ងៃនេះបងជុំខ្ទង់ហាបាទហាគឺ51 52បាទ51 52បាទបេលេខគឺ67មួយគុណបាទ671គុណបាទ671គុណបាទសម្រាប់ម៉ោង1បាទសម្រាប់ម៉ោង1សម្រាប់ម៉ោង1ថ្ងៃនេះបងជូនខ្ទង់7បាទ7គឺ73 74បាទ73 74បេលេខ051គុណបាទ051គុណមកណាបាទ051គុណបាទហើយសម្រាប់ម៉ោងសម្រាប់ម៉ោង3:45បាទសម្រាប់ម៉ោង3:45គឺបោះជុំខ្ទង់10បាទ10គឺ14 15បាទ14 15មានលេខគឺ53គុណបាទ53គុណគុណបាទ53គុណគុណម៉ោង6បាទម៉ោង6គឺបោះជុំខ្ទង់0បាទ0គឺ04 05បាទ04 05 04 05មានលេខ823គុណបាទ823គុណហើយម៉ោង7:45ទីបាទជាម៉ោងចុងក្រោយសម្រាប់ថ្ងៃទី11ខែ10ឆ្នាំ2021បាទគឺបងជួនខ្ទង់6 6គឺ67 68បាទបងជួន67 68មានលេខ048គុណបាទ048គុណណាបាទចាសម្រាប់តម្រុយឆ្នោតរបស់យើងគឺមានតែប៉ុណ្្នឹងទេបាទជូនពរបងប្អូនបងប្អូនហេងហេងទាំងអស់គ្នាហើយកុំភ្លេចបងប្អូនជួយចុច Subscribe ជួយ Like បងអ្នកមួយផងបាទអរគុណហេងហេងទាំងអស់គ្នាជម្រាបលា